ជម្រាបសួរបាទជម្រាបសួរលោកមនលោកបាទសូមជម្រាបសួរបាទសូមលោកបើកមីក្រូហ្វូនផងបាទបើកមីយូតអានមីយូតបាទបាទជម្រាបសួរលោកទាំងសារដាហើយនិងលោកអ្នកស្ដាប់ជាទីមេត្រីទាំងអស់ខ្ញុំមានមោទនភាពថ្ងៃនេះបានចូលរួមពិភាក្សាអំពីបញ្ហាកាកដែលទៀមនឹងធ្វើបាតកម្មនៅថ្ងៃ24ខែមុននេះបាទអរគុណបាទអ្នកទាំងពីរស្ថិតនៅក្នុងរដ្ឋ California មិនចឹងហីតើអាកាសធាតុនៅទីនោះយ៉ាងម៉េចដែរឥឡូវនេះបាទនៅក្តៅទៀតឬក៏រៀងត្រជាក់ដែរនៅក្តៅចានៅក្តៅបាទនៅក្តៅបាទតាមខ្ញុំនៅ San Diego នេះក៏នៅតែក្តៅតែប៉ុណ្ណឹងមិនជាខ្លាំងប្រហែលនេះល្មមអាចទប់ទល់បានទប់ទល់បានបាទនៅដូចថានៅរៀងដូចថាយើងមិនពាក់អាវល្ងាយទេឬនៅដូចមិនទាន់ដូចថាដល់ខែត្រជាក់នៅឡើយទេដូចថានៅ DC ឯនេះវិញគឺអាកាសធាតុហ្នឹងថ្ងៃនេះរៀងត្រជាក់ខ្លះខ្លះហើយមានការប្រែប្រួលខ្លះបាទហើយរៀងធ្លាក់ខ្យល់រំហើយច្រើនបាទប្រហែលជាចុងខែ8ឬក៏ដើមខែ9ឯហ្នឹងអាចនឹងដូចថាមានអាកាសធាតុហ្នឹងអាចកាន់តែត្រជាក់ជាងនេះថែមទៅទៀតក្នុងរដូវត្រជាក់នៅក្នុងឆ្នាំនេះហ្នឹងប្រហែលមើលទៅតំបន់ East Coast ភាគខាងកើតនេះអាចនឹងមានតកអាចនឹងធ្លាក់តកច្រើនជាងមុនដោយសារតែឥឡូវនេះហាក់បីដូចជាចាប់ដើមត្រជាក់ទៅហើយលោកអ្នកស្រីសុកលេងឥឡូវនេះយើងបន្ទាប់ពីសួរសុខទុក្ខគ្នាបន្តិចហ្នឹងយើងក៏ចូលដល់ប្រធានបទរបស់យើងតែម្ដងពាក់ព័ន្ធទៅនឹងការធ្វើបាតកម្មនៅក្នុងទីក្រុង Long Beach ដែលសហគមន៍ខ្មែរក្នុងទីក្រុងនេះជាពិសេសប្រជាពលរដ្ឋខ្មែរមកពីតាមបណ្ដារដ្ឋជាច្រើនផ្សេងទៀតអាចនឹងនាំគ្នាធ្វើបាតកម្មប្រឆាំងទៅនឹងគម្រោងអភិវឌ្ឍត្រីកោណ CLV គឺនៅថ្ងៃទី24ខែសីហាឆ្នាំ2024ខាងមុខនេះការធ្វើបាតកម្មនេះធ្វើឡើងគឺថាក្នុងការក្នុងបំណងទាមទាររដ្ឋាភិបាលគឺថាដកខ្លួនចេញពីគម្រោងអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមដើម្បីបញ្ជាហានិភ័យនៃការបាត់បង់ទឹកដីពីការឈ្លានពានរបស់បរទេសជិតខាងជាពិសេសប្រទេសវៀតណាមទៅថ្ងៃក្រោយជុំវិញបញ្ហានេះប្រជាពលរដ្ឋខ្មែរនៅតាមបណ្ដារដ្ឋនិងប្រទេសផ្សេងៗដូចជានៅប្រទេសកូរ៉េជប៉ុនកាណាដាអូស្ត្រាលីជាដើមក៏បានជាពិសេសប្រទេសបារាំងជាដើមក៏បាននាំគ្នាធ្វើបាតកម្មប្រឆាំងនឹងគម្រោងនេះដែរចំណែកនៅក្នុងសហរដ្ឋអាមេរិកឃើញថាកាលពីសប្ដាហ៍កន្លងទៅនេះឃើញមានការធ្វើបាតកម្មនេះដូច្នេះគឺនៅក្នុងរដ្ឋ North Carolina ហើយនឹងនៅក្នុងទីក្រុង Lowell នៃរដ្ឋ Massachusetts ដូច្នេះនៅក្នុងអាទិត្យនេះទីក្រុង Long Beach នៃរដ្ឋ California ជាដំណឹងទី3ហើយដែលយើងទទួលបានថានឹងមានការធ្វើបាតកម្មប្រឆាំងទៅនឹងគម្រោង CLV នេះដែរដូច្នេះក្នុងនាមអ្នកស្រីជាគណៈកម្មការដឹកនាំធ្វើបាតកម្មនៅថ្ងៃទី24ខែសីហានេះតើកំពុងរៀបចំដំណើរការដល់ណាហើយបាទអ្នកស្រីមកសុកលេងសូមជួយចាជំរាបសួរលោកកាំងសាដាហើយសូមក្រាបថ្លែងបង្គំប្រជាជនគ្រប់អង្គនិងសូមជម្រាបជូនដល់បងប្អូនជនរួមជាតិទាំងអស់ដែលបានចូលមើលនៃការផ្សាយរបស់ Cambodia Daily នៅវេលាថ្ងៃពុធនេះចា៎គឺបងប្អូនខ្មែរនៅក្នុងស្រុកនិងក្រៅស្រុកទាំងអស់សូមអំពាវនាវឲ្យលោកនាយករដ្ឋមន្ត្រីអនុយោបាយរដ្ឋភិបាលទីក្រុងភ្នំពេញរដ្ឋភិបាលបាទរដ្ឋភិបាលទីក្រុងភ្នំពេញដកគម្រោង CLV ចេញពីតំបន់អភិវឌ្ឍន៍ត្រីកោណចា៎បាទបាទបាទប៉ុន្តែខ្ញុំចង់ដឹងថាតើរូបភាពនៃការរៀបចំរបស់គណៈកម្មការអ្នកស្រីក្នុងការរៀបចំព្រោះថាអ្នកស្រីជាគណៈកម្មការក្នុងការរៀបចំធ្វើបាតកម្មតើការរៀបចំនោះវាមានដំណើរការយ៉ាងម៉េចហើយនៅពេលនេះបាទអចាយើងចង់ជម្រាបថាបងមកទៅថ្ងៃនេះនាងខ្ញុំនិងគណៈកម្មការមិនអាចឆ្លើយសន្និដ្ឋានថាយើងនឹងមានបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅជុំវិញទីក្រុងឡង់ប៊ីចឬក៏នៅឡាស្វីកេសនៅសាន់ឌីហ្គោប្រេសណូតុកស្ទុនយើងមិនអាចកំណត់បានទេតែនាងខ្ញុំសង្ឃឹមថានៅថ្ងៃសៅរ៍នេះយើងនឹងអាចមានបងប្អូនជុំវិញជាតិឆ្ងាយមកចូលរួមបានច្រើនហេតុអី
ីព្រោះនេះជាគម្រោងតែរឿង CLV គឺមិនមែនជារឿងគណៈបកទេចា៎បាទបាទកំណត់នឹងបានន័យថាអ្នកស្រីចង់បញ្ជាក់ថាគឺមិនទាន់មានការកំណត់អំពីចំនួនអ្នកចូលរួមនោះឲ្យបានច្បាស់ទេមិនចឹងឯអ្នកស្រីមកសុកលេងចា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 យើងមិនអាចកំណត់បានទេបាទបាទដូចអ្នកស្រីបានដឹងស្រាប់ហើយថានៅក្នុងប្រទេសណាក៏ដោយគឺថាការកំណត់ចំនួនអ្នកចូលរួមនឹងភាគច្រើននឹងគឺមិនទាន់អាចកំណត់ក្នុងចម្ងាយដូចថានៃការធ្វើបាតកម្មពីមួយអាទិត្យទៅពីអាទិត្យអញ្ចឹងគឺថាមិនទាន់បានកំណត់ទេប៉ុន្តែនៅពេលដែលគៀកថ្ងៃធ្វើបាតកម្មតែម្ដងគឺគេអាចសន្និដ្ឋានអំពីចំនួននឹងបានខ្លះដែរតើអ្នកស្រីបើតាមកំណត់របស់អ្នកស្រីតាមការសន្និដ្ឋានរបស់អ្នកស្រីវិញអាចមើលទៅមានចំនួនពីប្រមាណអ្នកដែរបាទដូចថានៅក្នុងទីក្រុង Lowell កន្លងទៅនេះគឺមានចំនួនខ្ទង់ពី2ទៅ300អ្នកដែរនៃការធ្វើបាតកម្មនេះបើតាមព័ត៌មានដែលខ្ញុំទទួលបានពីក្រុមអ្នកធ្វើបាតកម្មប្រចាំនឹងគម្រោង CLV សម្រាប់តំបន់របស់អ្នកស្រីជាពិសេសក្នុងទីក្រុង Long Beach អាចមានចំនួនលើសនេះឬក៏ក្រោមនេះដែរបាទតាមការប៉ះស្មានតួលបាទចាលោកតាសាដាយើងជឿជាក់ថាទីក្រុង Long Beach ហើយបងប្អូនជាប្រវត្តិខ្មែរសង្ហើយនេះគាត់នៅតាមមូលដ្ឋានហើយគាត់ស្ដាប់ពីរឿងបំដឹងពីស្រុកខ្មែរមកយើងឃើញថាគាត់មានការឈឺចាប់ហ៎ហើយគាត់នឹងអញ្ជើញមកគ្រប់គ្នាគាត់ថាគាត់មិនអាចនៅស្ងៀមបានទេគឺនេះជារឿងដែលបងប្អូនខ្មែរទាំងអស់នៅក្រៅស្រុកដែលយើងអាចជួបជុំគ្នាបញ្ចេញមតិហើយនឹងយើងជាម្ចាស់ស្រុកគឺយើងមិនអាចនៅឈរនៅស្ងៀមឲ្យជនជាតិបរទេសគាត់មកធ្វើកិច្ចការដាក់នយោបាយហើយហូរចូលនៅទីក្រុងស្រុកខ្មែរយើងសប្តាហ៍នេះទីចាបាទអរគុណច្រើនអ្នកស្រីមកសុកលេងទីតាំងជាក់លាក់ណានៅក្នុងទីក្រុងឡងបិចដែលអ្នកស្រីក្រុងធ្វើបាទនៅទីតាំងមានអត្រេសទេបាទអាចបង្ហាញបានទេបាទខ្ញុំអត់បានកត់អត្រេសទុកចាំនេះប៉ុន្តែខ្ញុំចង់សម្លៀកបាទនៅក្បែរអីបាទចាគឺយើងធ្វើនៅលើផ្លូវអាណាហែមនៅ library ចាឡាយដារីនៅផ្លូវអាណាហែមចាលើផ្លូវកាន់ត្រីបាទបាទអរគុណច្រើនអ្នកស្រីមុកសលេងចំណែកលោកម៉នឡុងលោកម៉នឡុងសូមតម្លាក់កាមេរ៉ាចុះក្រោមបន្តិចហាក់បីដូចឃើញតែត្រឹមកបាទឃើញត្រឹមកទេសូមបាទប៉ុណ្ណឹងបាទប៉ុណ្ណឹងឡើងតិចទៀតបាទឡើងតិចទៀតសូមលោកកុំអង្គុយប្អាយទៅក្រោយណាហ្នឹងហើយបាទសូមកុំអង្គុយប្អាយតែការប្អាយទៅក្រោយគឺយើងបាត់រូបលោកម៉នឡុងសម្រាប់លោកវិញលោកក្រុងនឹងមកចូលរួមនៅក្នុងបាតកម្មនៅក្នុងទីក្រុងឡុងបិចតែប៉ុន្តែលោករស់នៅក្នុងទីក្រុងសេនឌីយ៉ាហ្គោតើចម្ងាយពីឡុងបិចទៅសេនឌីយ៉ាហ្គោហ្នឹងប្រមាណគីឡូដែរតើប្រមាណម៉ាយដែរតើបាទជាបឋមខ្ញុំជំរាបសួរម្ដងទៀតដល់អស់លោកអ្នកស្ដាប់ជាទីមេត្រីហើយនឹងសូមថ្វាយបង្គំប្រទេសអធិរាគ្រប់ព្រះអង្គផងដែរបើនិយាយពីចម្ងាយខ្ញុំមិនបានដឹងថ្ងៃទេបើនិយាយពីម៉ោងខ្ញុំបើកធម្មតាខ្ញុំបើកទៅឡុងបិចចម្ងាយទៅ2ម៉ោងបើមិនជាប់ផ្លូវទេម៉ោង40នាទីអូអញ្ចឹងជិតគ្នាដែរណាបាទជិតគ្នាបាទបាទប៉ុន្តែតើហេតុអីបានជាលោកមនឡុងសម្រាប់ចិត្តមកចូលរួមក្នុងការធ្វើបាតកម្មប្រឆាំងនឹងគម្រោង CLV នេះដែរដែលលោកដឹងស្រាប់ហើយថារាល់ការធ្វើបាតកម្មប្រឆាំងគម្រោង CLV នេះតែងត្រូវបានរដ្ឋាភិបាលនឹងចាត់ទុកថាជាក្រុមជ្រុលនិយមជាពិសេសអ្នកដែលធ្វើបាតកម្មនៅក្រៅប្រទេសនឹងសិតតែជាក្រុមជ្រុលនិយមសិតតែក្រុមដែលចាស់សង្អប់សិតតែជាក្រុមដែលចាស់នឹងកំហឹងប្រកាន់នៅវណ្ណៈអីធ្វើឲ្យប្រជាពលរដ្ឋបែកចែកនៅវណ្ណៈអីចា៎សម្រាប់លោកវិញតើលោកយល់បែបណាហើយការធ្វើបាតកម្មរបស់លោកនេះវាដូចពាក្យដែលក្រុមមន្ត្រីរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាចោទប្រកាន់អញ្ចឹងដែរទេបាទលោកមនឡុងចំពោះបញ្ហានេះចំពោះខ្ញុំផ្ទាល់ខ្ញុំឮសម្ដីអស់លោកខាងគណៈបកប្រជាជននេះជាសម្ដីបញ្ឆេះឬបញ្ធ្វើឲ្យខ្មែរទូទៅបែកបាក់គ្នារឿងទាំងនេះឲ្យដែលយើងទាំងអស់គ្នាមិនសប្បាយចិត្តមិនគោរពតាមមិនជឿតាមរបស់សម្ដីរបស់គណៈបកប្រជាជនដែលមានលោកហ៊ុនសែននិងហ៊ុនម៉ាណែតជាអ្នកដឹកនាំនៅរឿងដែលខ្ញុំទៅធ្វើបាតកម្មចំណាយពេលទៅធ្វើបាតកម្មនៅថ្ងៃទី24ខាងមុខនេះដោយមានឆន្ទៈចំពោះខ្ញុំនិងជំនួសឲ្យបងប្អូននៅសាន់ឌីយ៉ាហ្គោមួយចំនួនធំ
គឺចង់បានឲ្យរដ្ឋាភិបាលភ្នំពេញនឹងដកថយ2 3ជំហានមកវិញកុំឲ្យដាក់បញ្ចូលគម្រោងរឿងCLV នឹងបញ្ចូលទៅក្នុងអាណានិគមរបស់យួនយើងបានស្រាប់ហើយថាប្រវត្តិសាស្ត្រយើងយួនមិនដែលមានបំណងល្អចំពោះជាតិខ្មែរយើងទេយ៉ាងណាមិញយើងបានស្រាប់ហើយប៉ុន្តែលោកម៉ាន់លងសូមកាត់លោកបន្តិចថាលោកហ៊ុនសែនគាត់បានប្រកាសម្ដងហើយម្ដងទៀតហើយក៏បានសម្រាក់ទឹកភ្នែកផងដែរថាលោកមិនដែលដឹកនាំដោយកាត់ទឹកដីខ្មែរ1មីលីម៉ែត្រណាទៅឲ្យបរទេសនោះទេហើយលោកសូមដាក់ជីវិតរបស់លោកថែមទៅទៀតបើមានការធ្វើដូច្នេះចំណុចនេះតើលោកជឿជាក់កម្រិតណាដែរទៅបាទចំពោះចំណុចនេះខ្ញុំមិនជឿជាក់លោកហ៊ុនសែនទេលោកហ៊ុនសែនធ្វើនេះគ្រាន់តែជាប្រជាពិតយើងឃើញជាក់ច្បាស់ហើយថាកោះត្រល់ទាំងមូលតើនរណាកាត់ឲ្យទៅយួនគឺហ៊ុនសែនគ្មានអ្នកណាទេចំនួនបរិមាណមកគឺទាំងសម្ដេចសៀនុក៏លោកមិនបានប្រកាសឬក៏កាត់ទឹកដីកោះត្រល់នឹងឲ្យទៅយួនដែរដូច្នេះហ៊ុនសែនគ្រាន់តែជាប្រជាពិធបោកប្រាស់មកលើប្រជាពលរដ្ឋតែប៉ុណ្ណោះរឿងនេះយើងដឹងឮទាំងអស់គ្នាហើយមិនត្រឹមតែកោះត្រល់ទេឥឡូវនេះថ្មីថ្មីទៀតនេះគឺគម្រោងដាក់4ឬ5ខែបញ្ចូលទៅក្នុងអាណានិគមយួនបន្តទៅត្រង់ចំណុចហ្នឹងហើយដែលយើងមិនសប្បាយចំណុចនេះបាទប៉ុន្តែចំណុចនេះលោកហ៊ុនសែនក៏បាននិយាយដែរថាខេត្ត4ហ្នឹងគឺគាត់បានដាក់ដើម្បីធ្វើការអភិវឌ្ឍរួមគ្នាជាមួយវៀតណាមដើម្បីឲ្យមានកម្មនីយកម្មដឹកជញ្ជូនដូចថាតំណែងដោះដូរតំណែងទៅវិញទៅមកការទិញលក់នៅការដូចថាទិញនៅអគិសនីពីប្រទេសវៀតណាមដើម្បីជួយដល់ពលរដ្ឋនៅក្នុងខេត្ត4ហ្នឹងទេតើលោកគិតថាហើយលោកហ៊ុនសែនក៏ថាចេះទៀតក៏ថាតើយើងទុកខេត្តហ្នឹងធ្វើអី4ខេត្តហ្នឹងធ្វើអីបើមិនអនុវត្តតើយកខេត្តហ្នឹងទៅដាក់នៅលើម៉េចឬក៏យ៉ាងម៉េចតើចំណុចនេះលោកអ៊ំយល់ស្របដែរទេលោកម៉ាន់លោកម៉ាន់ឡុងលោកយល់ស្របចំណុចដែលលោកហ៊ុនសែននឹងលើកឡើងដែរទេព្រោះថាការអភិវឌ្ឍនេះគឺដើម្បីតែដើម្បីសេដ្ឋកិច្ចបាទរបស់ប្រទេសនឹងប្រទេសតែប៉ុណ្ណោះបាទនៅក្នុងតំបន់នេះហើយក៏គ្មានអ្នកណាហ៊ានមកយកដីខ្មែរនោះដែរដីខ្មែរគឺថាជាដីមួយដែលមានការចែងច្បាស់ក៏មានការចោះកិច្ចប្រំពៃមានការបោះបង្គោលអីច្បាស់លាស់អីចឹងដែរពីលោកហ៊ុនសែនតើលោកទុកចិត្តកម្រិតណាដែរនៅអ្វីដែលលោកហ៊ុនសែននិយាយនេះបាទរឿងសម្ដីហ៊ុនសែនដែលខ្លែងទាំងប្រមាណគឺជារឿងបោកប្រាស់ជារឿងសម្មាសម្ដីរបស់គាត់ទេប៉ុន្តែការពិតយើងដឹងច្បាស់ហើយអាណានិគមរបស់យួនបញ្ចូលមកស្រុកខ្មែរយើងនេះវាច្រើនចំនួនណាស់មកហើយដូច្នេះយើងមិនអាចជឿសម្ដីហ៊ុនសែនបានទេរឿងលោកហ៊ុនសែនសប្ដាហ៍ថ្ងៃនេះគាត់ធ្វើអ្វីៗដើម្បីតែអំណាចក្រុមគ្រួសារគាត់ត្រកូលគាត់តែប៉ុណ្ណោះយើងមិនអាចជឿបានទេជាក់ស្ដែងយើងមើលឃើញហើយតាមព្រំប្រទល់ដែនថ្មីថ្មីនេះបោះបង្គោលចូលមកប្រមាណគីឡូតាមតំបន់តាមកន្លែងខ្លះឃើញប្រជាពលរដ្ឋគាត់ត្រកូលយំដោយប៉ះពាល់ប៉ះដីស្រែចម្ការរបស់ពួកគាត់នេះហើយជាក់ស្ដែងដែលបញ្ជាក់ថាហ៊ុនសែនគ្រាន់តែជាទីមួយម្នាក់ដឹកនាំដោយមិនបានយកទទួលខុសត្រូវនៅក្នុងដឹកកិច្ចការប្រទេសជាតិរបស់គាត់ទេគឺគាត់ធ្វើដើម្បីតែប្រយោជន៍ក្រុមគ្រួសាររបស់គាត់តែប៉ុណ្ណោះបាទប៉ុន្តែលោកម៉ាន់ឡុងលោកដឹងស្រាប់ហើយថាក្រុមមន្ត្រីរបស់រដ្ឋាភិបាលគេតែនិយាយថាទុកឱកាសឲ្យរដ្ឋាភិបាលគេធ្វើការងាររបស់គេក្នុងការគិតគូរប្រទេសជាតិគេផងព្រោះថារដ្ឋាភិបាលក៏ស្រឡាញ់ជាតិដោយប្រជាពលរដ្ឋទូទៅដែរតើចំណុចនេះលោកយល់ស្របដែរទេពេលខ្ញុំនិយាយពីខាងដើមគឺថាគណៈបកប្រជាជនគឺជាគណៈបកមួយដែលអនុវត្តរបស់ផ្ដាច់ការជារបៀបផ្ដាច់ការដូចក្នុងរបបប៉ុលពតដែរប៉ុន្តែដល់ឡាយឥឡូវនេះកាលពីរបបប៉ុលពតអត់មានកាត់ទឹកកាត់ដីឲ្យយួនទេឥឡូវនេះរបបគណៈបកប្រជាជននេះគឺយើងឃើញទាំងអស់គ្នាហើយគេថាកាត់ទាំងអស់ដូច្នេះអ្នកនិយាយក្នុងជួរដឹកនាំរបស់គណៈបកប្រជាជននេះមិនយើងមិនអាចយកជាផ្លូវការបានទេហើយគេយើងក៏មិនទុកចិត្តក៏មិនជឿបានដែរនេះចំពោះទស្សនៈខ្ញុំផ្ទាល់បាទដូចទស្សនៈបងប្អូនទាំងអស់ដែលត្រៀមធ្វើបាតកម្មកន្លងមកហើយនឹងត្រៀមពួកខ្ញុំនឹងត្រៀមធ្វើនៅថ្ងៃទី24ខាងមុខនេះដែរបាទបាទអរគុណច្រើនលោកម៉ាន់ឡុងម៉ាន់ឡុងសូមសួរមួយសម្រួលទៀតមុននឹងខ្ញុំងាកទៅអ្នកស្រីមកសុខលេងថាតើក្រុមរបស់លោកមកពីសែនយាអាកូនឹងប្រមាណអ្នកដែរដែលមកចូលរួមនៅថ្ងៃទី24ខាងមុខនេះបាទ
អើចំពោះក្រុមខ្ញុំបានជា15អ្នកដែរនឹងមិនទាន់បានមិនទាន់ឲ្យបញ្ចូលអ្នកជំនួយជំនួយទៀតព្រោះកំពុងតែតាក់ទងគ្នាប្រហែលជាលើសពីនឹងទៀតបាទបាទក្រៅពីក្រុមរបស់លោកតើលោកដូចថាមានបានទទួលព័ត៌មានពីក្រុមផ្សេងផ្សេងដូចជាដូចជាសកម្មន្តោដូចជាក្រុមផ្សេងផ្សេងដែលនៅដូចថានៅក្នុងទីក្រុងកាលីហ្វ័រញ៉ាដែលមានពលរដ្ឋខ្មែររស់នៅនឹងគឺថាបានទទួលដំណឹងអំពីការចូលរួមរបស់ពួកគាត់ដែរទេបាទចំពោះខ្ញុំអត់ដែលបានទទួលព័ត៌មានពីខាងនោះទេព្រោះថាខ្ញុំជាជាជនធម្មតាមិនបានទៅតំណាក់តំណងដូចខាងអស់លោកនៅខាងឡង់បិចតែគាត់ដូចថាគាត់ជាប្រធានខាងគណៈកម្មការរៀបចំនេះហ្នឹងគាត់អាចតាក់ទងគ្នាបានចំពោះខ្ញុំខ្ញុំអត់បានដឹងទេបាទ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 អរគុណច្រើនលោកមនឡុងចំណែកអ្នកស្រីសុកលេងអ្នកស្រីសុកលេងឮថាមានអ៊ំអ៊ំចាស់ចាស់ដែលមិនអាចដើរបានក៏ចង់ចូលរួមនៅក្នុងការធ្វើបាតកម្មនេះដែរតើខាងគណៈកម្មការរបស់អ្នកស្រីមានការជួយសម្រួលមធ្យោបាយសម្រាប់ឲ្យពួកគាត់នឹងចូលរួមដែរទេបាទអ្នកស្រីសុកលេងចាជម្រាបសួរម្ដងទៀតស្វាគមន៍ថ្មីលោកតាំងសាដាយើងមានគណៈកម្មការយើងសម្រាប់សម្រួលនៅថ្ងៃសៅរ៍ហ្នឹងហើយដូចបងប្អូនលោកជ័យចាស់ចាស់ដែលគាត់អត់អាចអញ្ជើញមកបានដោយសារគាត់គ្មានឡានគ្មានអីគឺពួកយើងគណៈកម្មការនឹងទៅដឹកអញ្ជើញគាត់ដើម្បីឲ្យគាត់នឹងបានមកតស៊ូបញ្ចេញមតិនៃការទាំងគម្រោង CLV នេះចាអញ្ចឹងពួកយើងនឹងមានការទៅជួយសម្រួលគាត់បាទបាទតើមើលទៅអាចអ៊ំអ៊ំចាស់ចាស់ដែលដើមមិនកើតនឹងមានចំនួនប្រមាណដែរមកទល់ពេលនេះបានដឹងពីចំនួនពួកគាត់ទេបាទទល់ពេលនេះយើងឃើញគាត់អានេះខ្ញុំដឹងថាទីក្រុងឡង់បិចយើងឃើញហើយប្រហែលជា50-60នាក់ចាអានឹងរឿងចាស់ចាស់ដែលគាត់មិនអាចដើរបានបាទអូច្រើនដែរបាទចាចាគាត់ជិះចាប់បាទអូបាទអ្នកស្រីសុកលេងតើកម្រងនៃការធ្វើបាតកម្មនេះមានការដង្ហែជាក្បួនឬក៏មានពិធីសែនព្រេនអីដែរទេឬក៏មានការថ្លែងសន្ទរកថាឡើងថ្លែងជាទស្សនៈជាការបញ្ចេញមតិរបស់ពលរដ្ឋដែរទេនៅពេលនោះបាទអ្នកស្រីចាលោកតាំងសាដាគឺមានយើងមានប្រសង់អាចមកចូលរួមជាមួយពួកយើងហើយយើងនឹងក្បួនដង្ហែគឺយើងជួបជុំគ្នានៅវេលាម៉ោង2យើងដង្ហែទៅដល់ផ្លូវឈេរីចាយើងបានសុំច្បាប់ពីឈេរីទៅហែពីផ្លូវអូរ៉េនហ្នឹងទៅដល់ឈេរីចាហើយបាទយើងហែត្រឡប់មកវិញហើយក៏យើងមានការដែលជួបជុំគ្នានៅមុខไลប្រារីនឹងតែម្ដងចាបាទបាទអ្នកស្រីអាចបញ្ជាក់បានទេថាគម្រោងនៃការធ្វើបាតកម្មនេះមានការលើកជាបដាហើយបើមានការលើកជាបដានឹងតើរហូតមកទល់ពេលនេះមានបដាប្រមាណដែរហើយតើសេខ្លឹមសារណាខ្លះដែរអ្នកស្រីអាចជួយប្រាប់ខ្លះៗដែរទេមុនការធ្វើបាតកម្មចាប់ដើមមកសូមជួយចាខ្ញុំសូមជម្រាបម្ដងទៀតថារឿងធ្វើនេះយើងនឹងមានបដាទាំងធំធំហើយនឹងមានតូចដើម្បីនេះហើយក៏យើងមានជាកន្សែងចាកន្សែងជូតក្បាលដើម្បីដាក់ទង់ជាតិខ្មែរយើងរៀបគម្រោងនេះហើយពីរឿងបណ្ដាអត្តន័យយ៉ាងម៉េចគឺដោយសារពេលវេលាខ្លីពួកយើងមិនទាន់ដឹងថាគាត់នឹងអ្នកកសិបណ្ដាហ្នឹងយ៉ាងម៉េចដែរតើព្រោះកំពុងតែបោះពុំចាបាទអ្នកស្រីសុកលេងជុំវិញការធ្វើបដកម្មប្រឆាំងគម្រោង CRV នេះតាមបណ្ដាប្រទេសនានាគេបានធ្វើរួចទៅហើយជាពិសេសដូចនៅប្រទេសកូរ៉េខាងត្បូងជប៉ុនកាណាដាអូស្ត្រាលីអីជាដើមហើយបើនៅសហរដ្ឋអាមេរិកហ្នឹងក៏មានការធ្វើខ្លះដែរដូចជានៅទីក្រុង Lowell Massachusetts ហើយនិងទីក្រុង Greensboro នៃរដ្ឋ North Carolina អីជាដើមក៏មានការធ្វើបាតកម្មជាហោហែកន្លងមកនេះដែរតើការធ្វើបាតកម្មរបស់ពលរដ្ឋនៅទីក្រុង Long Beach ហាក់បីដូចជារៀងក្រោយគេបន្តិចតើគម្រោងនេះវាអាចនឹងដូចថារៀងសាបបន្តិចដែរទេឬក៏យ៉ាងម៉េចបាទអ្នកស្រីសុកលេងចាខ្ញុំចង់ជម្រាបថាបងប្អូនទាំងអស់ដែលបានទស្សនានេះគឺយើងគិតថាមិនក្រោយទេហើយក៏មិនសាបដែរពីព្រោះកំពុងតែក្តៅកកុកដោយសាររឿង
សប្តាហ៍នេះយើងឃើញហើយយើងមិនបាច់ចាំផ្សព្វផ្សាយទេគឺការផ្សព្វផ្សាយចេញពីទីក្រុងភ្នំពេញមកវិញទេដែលបងប្អូនប្រជាពលរដ្ឋខ្មែរលោកអ៊ំលោកមីងចាស់ចាស់ហ្នឹងគឺគាត់ឈឺចាប់ណាស់ដែលខាឃើញទង្វើរដ្ឋាភិបាលទីក្រុងភ្នំពេញបានរំលោភសិទ្ធិមនុស្សដល់ធ្ងន់ធ្ងរហើយចាប់ពួកគាត់ហ្នឹងឲ្យតែហ៊ានចេញសារឬក៏ធ្វើការតវ៉ានៃគម្រោង CLV នេះគឺចាប់គាត់ដាក់ពន្ធនាគារថែមទាំងកោសក់គាត់ទៀតចាសូមអរគុណបានអ្នកស្រីសុកលេងនឹងស្រាប់ហើយថាការធ្វើបាតកម្មខ្លះក៏មានការសរសេរចញ្ញត់ជាអីចឹងតើចឹងដែរដើម្បីដាក់ទៅរដ្ឋាភិបាលខ្មែរតាមរយៈស្ថានទូតខ្មែរនៅក្នុងសហរដ្ឋអាមេរិកសម្រាប់រដ្ឋ California សម្រាប់ទីក្រុង Long Beach តើមានគម្រោងនៅក្នុងការដាក់ញត្តិអីណាមួយដែរទេក្រោយការធ្វើបាតកម្មហើយបាទសូមជួយចាជំរាបខ្ញុំចង់ជំរាបថាយើងនឹងមានចាយើងនឹងធ្វើញត្តិដាក់ទៅតាមស្ថានទូតខ្មែរនៅនេះនឹងនៅ Los Angeles ឬក៏ Long Beach ចាយើងនឹងមានគម្រោងបាទបាទអរគុណច្រើនអ្នកស្រីសុកលេងចំណែកលោកមិនឡងលោកមិនឡងលោកដឹងស្រាប់ហើយតាទាំងលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតចោតអ្នកធ្វើបាតកម្មប្រឆាំងទៅនឹងគម្រោងអភិវឌ្ឍត្រីកោណមិនថានៅក្នុងប្រទេសឬក៏ក្រៅប្រទេសទេគឺថាមានបំណងក្នុងការផ្ដួលរំលំរដ្ឋាភិបាលតើបាតកម្មរបស់លោកដែលនឹងចូលរួមនៅថ្ងៃទី24ខែមុខនេះមានបំណងក្នុងការផ្ដួលរំលំឬក៏មានបំណងក្នុងការបញ្ឆេះកំហឹងឲ្យពលរដ្ឋខ្មែរក្នុងប្រទេសនេះគឺថាផ្ដួលរំលំលោកហ៊ុនសែនដែរទេបាទសូមជួយបាទចំពោះរឿងហ្នឹងលោកហ៊ុនសែននិងលោកម៉ាណែតហ្នឹងគឺគាត់ខ្លាចជ្រុលហួសហេតុពេកប្រជាពលរដ្ឋទូទាំងពិភពលោកទាំងអស់គ្មានបំណងទៅផ្ដួលរំលំរដ្ឋាភិបាលទេប្រជាពលរដ្ឋអត់មានអាវុធណាឬក៏កំភ្លើងអីណាទៅរត់ក្រោះឯណាទៅផ្ដួលរំលំរដ្ឋាភិបាលរបស់លោកហ៊ុនសែនទេទាំងលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតគាត់ខ្លាចកម្ពុជាដូចថាគាត់តែនិយាយថាកុំចាត់ទុកកម្ពុជាដូចបង់ក្លាដែសឯសោះសម្ដីរបស់គាត់ហ្នឹងត្រូវបានក្រុមអ្នកវិភាគថាលោកហ៊ុនសែនខ្លាចប្រទេសកម្ពុជាដូចបង់ក្លាដែសហើយដូច្នេះបានមានការរដ្ឋបិទមានការដូចថារដ្ឋបន្តឹងច្រើនទៅលើបញ្ហាសន្តិសុខនៅក្នុងទីក្រុងបាទតើចំណុចនេះលោកយល់បែបណាបាទទាំងចំណុចហ្នឹងឯងដែលខ្ញុំយល់ថាគាត់ហ៊ុនសែននិងហ៊ុនម៉ាណែតគាត់ដឹងខ្លួនគាត់ថាគាត់ធ្វើអ្វីៗទាំងអស់ហ្នឹងខុសទាំងអស់ហើយគាត់ខ្លាចប្រជាពលរដ្ឋហើយនឹងខ្លាចបាត់អំណាចដូច្នេះប្រជាពលរដ្ឋទូទាំងពិភពលោកថ្មីៗនេះនេះទៅទៅមុខទៀតគឺធ្វើបាតកម្មនេះព្រមតែជំរុញឲ្យហ៊ុនសែនដកថយក្រោយកុំឲ្យដាក់ផែនការ CLV នឹងទៅក្នុងបញ្ចូលទៅក្នុងគម្រោងរបស់យួនដូច្នេះគាត់ភ័យណាស់គាត់ខ្លាចណាស់រឿងអស់ទាំងនឹងហើយដែលគាត់ដាក់គម្រាមកំហែងមកលើប្រជាពលរដ្ឋតែតាមការពិតអ្នកធ្វើបាតកម្មទាំងអស់នេះគ្មានបំណងណាទៅផ្ដួលរំលំរដ្ឋាភិបាលទេព្រមតែធ្វើបាតកម្មដើម្បីឲ្យរដ្ឋអំណាចនឹងដកថយទៅវិញតើមិនមានទៅធ្វើបច្ចុប្បន្នតែធ្វើបាតកម្មដើម្បីប្រឆាំងរំលាយរដ្ឋាភិបាលទេអត់មានទេចំណុចនេះហ៊ុនសែនគាត់ភ័យខ្លាចខ្លួនគាត់ទេបើថាគាត់ធ្វើកំហុសវាជ្រុលហួសទៅហើយដូចសម្ដីគាត់ថាបើដីនឹងដាក់ចូលទៅហើយហើយដកមកវិញយកដីនឹងទៅដៃណាដាក់ទៅលើមួយនេះជាសម្ដីក្មេងសឹកដីលើកទៅកាត់បានមិនមែនទេដូច្នេះគាត់តាំងតែវង្វេងវង្វាន់ខ្លាំងឡើងខ្លាំងឡើងហើយលោកហ៊ុនសែននិយាយអ្វីគឺគ្មានការពិតទាំងអស់គឺជាការប្រឌិតឡើងរបស់គាត់ដូច្នេះប្រជាពលរដ្ឋឥឡូវនេះគឺកាន់តែយល់ដឹងច្បាស់ច្រើនឡើងហើយទាំងយុវជនទាំងចាស់ជរាក៏គាត់ដឹងដែររឿងបញ្ហាហ៊ុនសែនដែលដឹកនាំប្រទេសសប្តាហ៍នេះគឺទៅនៅក្រោមរណបយួនទាំងស្រុងក្រោមបញ្ជាជួនទាំងស្រុងតាមយើងបាទលោកដឹងស្រាប់ហើយថាក្រសួងយុតិធម៌បានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី13ខែសីហាឆ្នាំ2024ដោយចាត់ទុកការធ្វើបាតកម្មតវ៉ាបញ្ហាព្រំដែនបញ្ហាតំបន់ត្រីកោណកម្ពុជាឡាវនិងវៀតណាមគឺជាបទឧក្រិដ្ឋនិងត្រូវផ្តន្ទាទោសក្រោមបទល្មើសឧបឃាតអ្នកដែលចូលរួមធ្វើបាតកម្មនឹងត្រូវចោទប្រកាន់ពីបទរួមកំណត់ក្បត់ដែលត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំនិងពី10ឆ្នាំទៅ20ឆ្នាំបើមន្ត្រីរាជការជាមន្ត្រីរាជការសាធារណៈឯជាដើមសម្រាប់លោកដែលជាប្រជាពលរដ្ឋនៅក្នុងសហរដ្ឋអាមេរិកនៅក្រៅប្រទេសធ្វើបាតកម្មតើឧទាហរណ៍ថាលោកមានបំណងចង់ទៅលេងប្រទេសកម្ពុជាហើយលោកបានចូលរួមធ្វើបាតកម្មដូច្នេះតើដូចថាការគម្រាមការសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលនឹងប៉ះទង្គិចដល់សេរីភាពរបស់លោកនឹងកម្រិតណាដែរទៅបាទឧទាហរណ៍ថាលោកចង់ធ្វើបាតកម្មហើយចង់ទៅប្រទេសកម្ពុជា
តាមចំណុចហ្នឹងយើងដឹងស្រាប់ហើយរបបហ៊ុនសែនជារបបផ្ដាច់ការយើងមានដំណោះដោយលោកសំណួររបស់លោកហ្នឹងក៏ជាការអត់តាមទៅដែរយើងមិនអាចចូលទៅធ្វើបាតកម្មនៅក្នុងទីក្រុងភ្នំពេញនៅក្នុងស្រុកយើងបានទេយើងនៅខាងក្រៅយ៉ាងណាមិញឧទាហរណ៍ដូចបងប្អូនគ្នានៅកូរ៉េនៅជប៉ុនក្តីបើសិនណាជាគាត់មានសិទ្ធចូលទៅធ្វើបាតកម្មនៅក្នុងទីក្រុងភ្នំពេញបានគឺគាត់នាំគ្នាចូលទៅធ្វើបាតកម្មហើយក៏ប៉ុន្តែដោយឡែករឿងច្បាប់នៅស្រុកខ្មែរនេះគឺមិនមែនច្បាប់យុត្តិធម៌ទេគឺជាច្បាប់អយុត្តិធម៌សម្រាប់ជាពលរដ្ឋទូទៅនេះយើងមិនអាចទទួលយកបានទេបើយើងនិយាយអំពីរឿងច្បាប់គឺច្បាប់ស្រុកខ្មែរនេះសប្តាហ៍ថ្ងៃនេះគឺគ្មានច្បាប់យុត្តិធម៌ទេគឺច្បាប់អយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋទូទៅក្នុងប្រទេសនិងក្រៅប្រទេសបាទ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 លោកមកឡងខ្ញុំអរគុណចំពោះការលើកឡើងរបស់លោកហើយលោកនឹងស្រាប់ហើយថាពលរដ្ឋខ្មែរនៅក្នុងទីក្រុងនៅក្នុងប្រទេសកូរ៉េខាងត្បូងគឺថាមានចំនួនជាយុវជនជាពលករហ្នឹងមានចំនួនពី5ទៅ60,000នាក់ទេនេះបើតាមស្ថិតិរបស់កូរ៉េសម្រាប់ប្រជាជនខ្មែរនៅក្នុងទីក្រុងឡងប៊ីចនៅក្នុងរដ្ឋកាលីហ្វ័រញ៉ានេះមានតួលេខដំបូងផ្លូវការហ្នឹងពី20ឆ្នាំមុនអីហ្នឹងគឺថាខ្ទង់5 60,000នាក់អីចឹងបាទខ្ទង់40,000 50,000ឥឡូវនេះវាហែកឡើងលើសហ្នឹងទៅទៀតនៅក្នុងទីក្រុងឡងប៊ីចដូច្នេះលោករំពឹងថាចំនួនអ្នកដែលចូលរួមនឹងអាចមានការកើនឡើងឬក៏មានច្រើនដែរទេដូចថានៅប្រទេសកូរ៉េយើងឃើញថាប្រជាពលរដ្ឋឬក៏ពលករនឹងមាន 50,000 60,000 អ្នកមកធ្វើបាតកម្មនឹងសឹងតែពាក់កណ្ដាលនៃចំនួនរបស់ពលករខ្មែរដែលកំពុងធ្វើការនៅក្នុងប្រទេសកូរ៉េខាងត្បូងបាត់ទៅហើយដូច្នេះតើលោករំពឹងថាពលរដ្ឋខ្មែរនៅក្នុងទីក្រុងនៅក្នុងរដ្ឋកាលីហ្វ័រញ៉ានឹងបើសិនជាមកតិចមកធ្វើបាតកម្មមានចំនួនតិចតើអាចជាដូចថាភាពអាម៉ាស់មួយឬក៏ជាការខ្មាស់អៀនមួយទៅដល់ក្រុមពលករខ្មែរនៅក្នុងប្រទេសកូរ៉េខាងត្បូងហើយពួកគាត់នឹងដឹងស្រាប់ហើយថាចូលស្រុកខ្មែរនឹងអត់បានទេអ្នកខ្លះនឹងរស់នៅតែខុសច្បាប់ជាពលករខុសច្បាប់ទៅទៀតហើយអ្នកខ្លះនឹងតម្រូវឲ្យទៅប្រទេសវិញពួកគាត់នឹងជួបហានិភ័យបើប្រៀបធៀបទៅនឹងលក្ខណៈរបស់ពួកគាត់នឹងគឺថាមានភាពប្រថុយប្រឋានមានភាពលំបាកចាប់ច្រើនជាងដែលអ្នកដែលនៅក្នុងសហរដ្ឋអាមេរិកឆ្ងាយណាស់បាទដូច្នេះបើសិនជាការធ្វើបាតកម្មនេះមានចំនួនតិចជាងពួកគាត់តើវាអាចជាភាពខ្មាស់អៀនមួយទៅលើទៅដល់ពលករជាយុវជនដែលប្រឈមទៅនឹងហានិភ័យក្នុងការវិលត្រឡប់ទៅប្រទេសកម្ពុជានឹងដែរទេបាទព្រោះថាអ្នកនៅនេះគឺថាមានសវត្ថភាពជាងអ្នកដែលនៅក្នុងប្រទេសកូរ៉េបាទសុំជួយបាទអរគុណចំណុចត្រង់នេះបើយើងប្រៀបធៀបពីបរិមាណរបស់ប្រជាពលរដ្ឋនៅទីក្រុងឡងបិចនៅកាលីហ្វ័រញ៉ាយើងឃើញថាចំនួនច្រើនក៏ប៉ុន្តែយើងមិនអាចសន្និដ្ឋានបានថាតើគាត់ពួកគាត់នឹងស្ម័គ្រចិត្តចូលមកធ្វើបានប្រមាណទេតិចក្តីច្រើនក្តីមិនមែនជាការអាម៉ាស់ទេតាមខ្ញុំយល់បើតែយើងប្រៀបធៀបទៅនឹងរបបហ៊ុនសែនសប្តាហ៍ថ្ងៃដែលជួលមនុស្សយើងមកឲ្យធ្វើអដែងគ្រប់គ្រងរបបហ៊ុនសែននោះយើងមើលឃើញមានខ្លះដូចជាឧទាហរណ៍ដូចជាខាងបងប្អូនជនជាតិចាមពួកអ៊ីស្លាមនឹងឃើញមាន3 4 5អ្នកឡើងមកថ្លែងការអូគ្រប់គ្រងរដ្ឋាភិបាលដាក់ជីប្រេកហ្វូណាន់និងគ្រប់គ្រងការដាក់ផែនការដាក់ចូលទៅជាមួយវៀតណាមហ្នឹងគឺមានចំនួនតិចមែនទែនអត់មានច្រើនទេនោះគឺជាការមិនយើងមិនអាម៉ាស់ចំពោះរឿងហ្នឹងទេបើឧទាហរណ៍ថាបើនៅឡងបិចបានតែ50អ្នកក៏ច្រើនជាងពួកហ៊ុនសែនដែលជួលមនុស្សដាក់ត្រឹមតែ5អ្នកឬក៏10អ្នកនោះអីដូច្នេះយើងថាជាមោទនភាពរបស់យើងទោះជាបានតិចក្តីច្រើនក្តីយើងអាចធ្វើទៅតាមលទ្ធភាពដែលយើងធ្វើទៅបានជួនកាលនៅស្រុកអាមេរិកនេះអ្នកខ្លះគាត់រវល់ធ្វើការងាររកស៊ីមុខរបរផ្សេងៗគាត់អត់មានពេលមកចូលរួមនោះក៏ថាបានដែរបាទអ្នកណាគេលះបងគេអាចចូលមកអាហ្នឹងក៏យើងអរគុណស្វាគមន៍គាត់ទាំងអស់គ្នាអានេះចំណុចពេជ្រយើងមិនអាចកំណត់បានទេបាទបាទបាទអរគុណច្រើនលោកមនឡងអ្នកស្រីសុកលេងតើប្រហែលមកទល់ពេលនេះអ្នកស្រីបានទទួលដំណឹងអំពីដូចថាសមាជិករបស់គណៈបព្វជិជនឬក៏ភ្នាក់ងារគណៈបព្វជិជនឬក៏បណ្ដាញគណៈបព្វជិជននៅក្នុងរដ្ឋកាលីហ្វ័រញ៉ានេះនឹងមានការចូលរួមជាមួយក្រុមរបស់អ្នកស្រីក្នុងការប្រឆាំងទៅនឹងកង្វល់ CLV នេះដែរទេបាទអ្នកស្រីចាខ្ញុំចង់ជម្រាបថាមកទល់ម៉ោងនេះយើងមានដំណឹងខ្លះដែរ
ដោយសាររឿងនេះគឺមិនមែនជារឿងគណបកអញ្ចឹងអាទិត្យមុនដូចមានខ្ញុំទៅធ្វើបន់នៅវត្តពុទ្ធមង្គលនៅឡង់ប៊ីគឺយើងបានឮដំណឹងពីគាត់ទេចាគាត់បាននិយាយគាត់ថាការឈឺចាក់បាត់បង់ទឹកដីយើងមិនអាចបាត់បង់ទឹកដីស្អី CLV នេះដូចជាបាត់បង់ទឹកដីនៅកម្ពុជាក្រោមអញ្ចឹងពួកគាត់ថាគាត់នឹងមកចូលរួមអញ្ចឹងពីដើមគាត់អត់ដែលឮថាគាត់នឹងមិនចូលរួមទេប៉ុន្តែឥឡូវនេះខ្ញុំឃើញភាកច្រើនគាត់ថាគាត់នឹងមកចូលរួមពីព្រោះគាត់មិនអាចនៅឈរនៅស្ងៀមទេចាបាទអ្នកស្រីសុកលេងក្រៅពីការធ្វើបាតកម្មតើក្រុមរបស់អ្នកស្រីនឹងធ្វើអ្វីទៀតដែរដើម្បីដូចថាជំរុញធ្វើយ៉ាងណាឲ្យរដ្ឋាភិបាលគេថាដកខ្លួនចេញពីគម្រោង CLV នឹងឲ្យបានជោគជ័យសម្រាប់ការទាមទាររបស់ប្រជាពលរដ្ឋទូទាំងពិភពលោកបាទប្រជាពលរដ្ឋខ្មែរសូមជួយចាបន្តទៅទៀតយើងនឹងធ្វើកិច្ចការអ្វីដែលយើងអាចធ្វើបានហើយយើងនៅបន្តដូចជាយើងមិនអាចបញ្ឈប់ទេកិច្ចការដែលយើងទាមទារតវ៉ាតោះតែលោករដ្ឋាភិបាលទីក្រុងភ្នំពេញគាត់នឹងដកគម្រោងCRV នេះចឹងអញ្ចឹងមកទល់ម៉ោងនេះយើងអត់ទាន់បានប្រជុំនៃគណៈកម្មការយើងប៉ុន្តែយើងនឹងមានកិច្ចការធ្វើតែមុខទៀតនៅពេលអនាគតខាងមុខនេះចា៎បាទបាទអញ្ចឹងចា៎អរគុណច្រើនអ្នកស្រីសុកលេងលោកមន់ឡុងអំឡុងពេលនេះគឺថារដ្ឋាភិបាលកម្ពុជាកំពុងតែគម្រាមកំហែងសាច់ញាតិអ្នកចូលរួមធ្វើបាតកម្មដែលរស់នៅក្រៅស្រុកនិងចាប់ខ្លួនអ្នកប្រឆាំងទៅនឹងគម្រោងនេះជាបន្តបន្ទាប់ជាពិសេសអ្នកធ្វើបាតកម្មនៅក្នុងប្រទេសកូរ៉េនៅក្នុងប្រទេសជប៉ុនអីហ្នឹងគឺថាសាច់ញាតិគាត់ហ្នឹងគេទៅដល់ផ្ទះអីគេទៅតាមគម្រាមអញ្ចឹងទៅអ្នកខ្លះហ្នឹងក៏បងប្អូនរបស់គាត់ហ្នឹងក៏ត្រូវបានគេចាប់ខ្លួនអីនៅក្នុងប្រទេសអីអញ្ចឹងទៅតើអ្នកដែលក្រុងធ្វើបាតកម្មនៅថ្ងៃទី24ខាងមុខនេះអាចនឹងមានការភ័យខ្លាចឬក៏រងនៅឥទ្ធិពលនៃការគម្រាមកំហែងនេះដែរទេបាទលោកមន់ឡុងតាមទស្សនៈខ្ញុំផ្ទាល់ចំពោះចំណុចនេះខ្ញុំមើលឃើញថាជាការប៉ះពាល់ខ្លះហើយប៉ុន្តែมันជាធំដុំมันជាធ្វើឲ្យយើងទាំងអស់គ្នានឹងភ័យព្រួយបាត់ទេដូច្នេះអ្វីណាដែលយើងធ្វើគឺយើងបញ្ញាគឺអត់មានខ្លាចការគម្រាមកំហែងគៀបសង្កត់ទេចំពោះយើងនៅក្រៅក្រុកនេះគឺទីអត់មានទេអត់មានអ្វីណាដែលមកគម្រាមកំហែងពួកយើងបាត់ទេបាទលោកមន់ឡុងអ្នកស្រីសុកលេងខ្ញុំចង់សួរសំណួរនេះមួយដែរថាប្រសិនបើមានការគម្រាមកំហែងទៅដល់អ្នកដែលចូលរួមនៅថ្ងៃទី24ខែសីហាខាងមុខនៅក្នុងទីក្រុងឡង់ប៊ីចមានការគម្រាមកំហែងទៅដល់បងប្អូនរបស់គាត់ទៅដល់ញាតិសាច់ញាតិរបស់គាត់ឯនៅក្នុងស្រុកឯនោះវិញថាតើក្រុមរបស់អ្នកស្រីមានគម្រោងក្នុងការតស៊ូមតិកម្រិតណាថែមទៅទៀតបាទព្រោះថាបើតាមយើងដឹងថាយុវជននៅក្នុងប្រទេសជប៉ុននៅក្នុងប្រទេសកូរ៉េហ្នឹងគេក្រងនឹងដាក់សម្ពាធគេក្រងនឹងជួបជាមួយនឹងក្រមមន្ត្រីរដ្ឋាភិបាលនៃប្រទេសទាំងអស់នោះដើម្បីដាក់សម្ពាធបន្ថែមទៀតទៅដល់រដ្ឋាភិបាលប្រទេសកម្ពុជាក្នុងការថាដកថយអំពីការគៀបសង្កត់អំពីការធ្វើទុកបុកម្នេញទៅលើគ្រួសាររបស់ពួកគេនៅឯស្រុកកំណើតសម្រាប់អ្នកស្រីតើនឹងមានផែនការការពារឬក៏ធ្វើកិច្ចការបែបនេះកម្រិតណាដែរទៅបាទនៅពេលខាងមុខចាខ្ញុំចង់ជម្រាបថាបើយើងភាពពីជប៉ុននៅស្រុកកូរ៉េហើយនឹងនៅសហរដ្ឋអាមេរិកទីក្រុងឡង់ប៊ីចវាខុសគ្នាផ្លៃគ្នាជាច្រើនពីព្រោះនៅទីក្រុងឡង់ប៊ីចសិតតែបងប្អូនមាននៅស្រុកសេរីហើយជាពិសេសយើងអត់មានកូនខ្មែរយើងដែលគាត់ជំនាញមកធ្វើចំណាក់ស្រុកនៅដល់សហរដ្ឋអាមេរិកទេអញ្ចឹងនៅជប៉ុននៅកូរ៉េដោយសារគាត់ឈឺចាប់ខ្លាំងហើយគាត់ក្រៅខ្លាំងគឺដោយសារគាត់សិតតែជាចំណាក់ស្រុកចាអានោះវាខុសគ្នាអញ្ចឹងហើយជាជនភៀសខ្លួនមកធ្វើការនៅកូរ៉េដើម្បីរកប្រាក់ចិញ្ចឹមគ្រួសារនៅក្នុងប្រទេសអញ្ចឹងនៅក្រៅទីក្រុងឡង់ប៊ីចគឺគាត់អត់មានភ័យខ្លាចទេភាគច្រើនគាត់ថាគាត់មិនមានភ័យខ្លាចហើយក៏គាត់មិនបងប្អូនគាត់នៅស្រុកខ្មែរក៏គាត់មិនគ្រប់គ្រងដែរតែអ្វីដែលយើងរៀបចំនៅទីក្រុងឡង់ប៊ីចគឺយើងអត់មានការអ្នកដែលមកចូលរួមគឺគាត់មានការភ័យខ្លាចទេចា៎គាត់មានសិទ្ធិពេញលេញដើម្បីការពារប្រទេសគាត់ចា៎បាទអ្នកស្រីសុកលេងបើសិនជារដ្ឋាភិបាលមិនព្រមដកខ្លួនចេញពីគម្រោង CLV នេះទេតើពលរដ្ឋខ្មែរនៅក្នុងសហរដ្ឋអាមេរិកជាពិសេសនៅឡង់ប៊ីចនឹងមិនតក់ធ្វើអ្វីទៀតដែរទៅបាទចាដូចខ្ញុំជម្រាបលោកសាដាថាយើងនៅនឹងមាន
ធ្វើកិច្ចការបន្តទៅទៀតតែគ្រាន់តែគម្រោងនេះពួកយើងខ្ញុំយើងអត់ទាន់បានគណៈដឹកនាំប្រធានខ្ញុំគាត់អត់បានអត់ទាន់មានគម្រោងឲ្យខ្ញុំអញ្ចឹងអ្វីដែលយើងធ្វើនេះគឺគណៈការទី1ដែលយើងរឿងគម្រោង CIV នេះគឺយើងគ្រាន់តែមានគម្រោងធ្វើការបកប្រកាសនឹងទេហើយបញ្ចប់ពីហ្នឹងគឺប្រធានគណៈកម្មការយើងនឹងប្រជុំគ្នានឹងតើនឹងឈានទៅដល់ណាទៀតចា៎តែអត់ទាន់នឹងស្រាប់ហើយថានៅក្នុងប្រទេសកូរ៉េនៅពេលដែលមានការធ្វើបាតកម្មប្រឆាំងទៅនឹងគម្រោង CLV នេះគឺថាមានការចូលរួមសសៈសស្រាប់ណាស់ដោយថាអ្នកខ្លះមិនបានមកចូលរួមហ្នឹងក៏ផ្ញើជាទឹកសុទ្ធផ្ញើជានំប៉ាំងផ្ញើជាបាយកញ្ចប់ផ្ញើជាសាច់ក្រកផ្ញើជាពងទាអីចឹងទៅឲ្យដើម្បីឲ្យអ្នកចូលរួមហ្នឹងបានពិសានេះជាស្មារតីនៃការរួបរวมស្រឡាញ់គ្នានិងគិតគូរពីទឹកដីឈឺចាប់ពីទឹកដីកំណើតរបស់ខ្លួនដែរតែតរងនៃការឈ្លានពានពីប្រទេសជិតខាងសម្រាប់នៅក្នុងទីក្រុង Long Beach ថាតើស្មារតីរបស់ប្រជាពលរដ្ឋខ្មែរមានការធ្វើដូចនេះដែរទេបាទដោយគំរូរបស់កូរ៉េដែលធ្វើស្រាប់នេះបាទអាចារ្យខ្ញុំចង់ជម្រាបថានៅទីក្រុង Long Beach វាខុសប្លែកពីកូរ៉េកូរ៉េគឺសិតតែកម្មករដែលគាត់ចំណាក់ស្រុកតែទីក្រុង Long Beach គឺរឿងកិច្ចការទឹកនិងបាយទឹកអីគឺគាត់អត់ទេចាគាត់ត្រូវការទេគឺគាត់ដោះស្រាយរឿងខ្លួនអញ្ចឹងណាលោកចាបាទអរគុណច្រើនលោកមនឡុងបាទជាចុងក្រោយតើលោកមានអ្វីចង់បន្ថែមដែរទេពាក់ព័ន្ធទៅនឹងគម្រោងធ្វើបាតកម្មនៅថ្ងៃទី24ខែសីហាក្នុងទីក្រុង Long Beach នេះបាទសូមជួយបាទយើងចង់បញ្ចប់នេះខ្ញុំបាទសូមគោរពដល់បងប្អូនទាំងអស់ទៅនៅទីក្រុង San Diego ដែលនៅទីក្រុងនិយាយរួមគឺថានៅក្នុងកលីវរញ្ញាទាំងមូលសូមអញ្ជើញមកចូលរួមឲ្យបានច្រើនកុះកកុំឲ្យដូចលោកតាំងសារលើកមកថាគ្រាតែមានការអាម៉ាស់គឺយើងជៀសវាងអំពីកិច្ចការអាម៉ាស់ហ្នឹងសូមឲ្យបងប្អូនទាំងអស់មានភ្នាក់រលឹកឡើងមានការជួយចាប់ឡើងដើម្បីចូលរួមធ្វើឲ្យខាងភ្នំពេញហ្នឹងគេមើលឃើញថាអូនៅទីក្រុងឡង់បិចនៅកាលីហ្វ័រញ៉ានឹងគេរួបរวมគ្នាប្រឆាំងនឹងពួកជនបាយការនឹងយ៉ាងកកកកេងណាស់ដែរនេះខ្ញុំសូមអរគុណដល់បងប្អូនដែលចូលរួមទាំងអស់គ្នាបាទបាទអ្នកស្រីមានអ្វីចង់បន្ថែមជាចុងក្រោយបាទសូមជួយអាចារ្យខ្ញុំសូមបន្ថែមជាចុងក្រោយគឺខ្ញុំចង់ជម្រាបថាបងប្អូនដែលរស់នៅជុំវិញទីក្រុងឡង់បិចហើយនឹងដែលនៅក្បែរក្បែរឡង់បិចដូចជាតុកស្ទឹងប្រេសណូសាលីសេអីហ្នឹងគឺពួកគាត់នឹងមកចូលរួមខ្លះហើយខ្ញុំចង់ជម្រាបថាដើម្បីយើងផ្ដល់ក្តីសង្ឃឹមទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលរស់នៅក្នុងស្រុកគាត់គ្មានសិទ្ធិប្រើសិទ្ធិរបស់ខ្លួនគាត់ដើម្បីការពារទឹកដីតបកិច្ចដែលគាត់ព្រួយបារម្ភនៃការបាក់ទឹកដី CLV នេះនឹងឲ្យពួកយួនឬក៏ជនបរទេសមកចូលរស់នៅក្នុងប្រទេសយើងដោយគ្មានរញើតចាដោយសាររឿងយួននេះហើយដែលចែកមកពីទឹកដីឲ្យខ្មែរយើងនេះដែលយើងឈឺចាប់នេះគឺយើងទៅធ្វើចំណាក់ស្រុកហើយយើងប្រោះប្រាសគ្រួសារហ្នឹងអញ្ចឹងយើងសូមឲ្យបងប្អូនខ្មែរយើងជួយការពារទឹកដី CLV នេះដើម្បីនឹងការពារឲ្យពុទ្ធសាសនាយើងឲ្យបានគង់វង្សចាពីដូនតាយើងមកកុំឲ្យមានការបាត់បង់ចាសូមអរគុណបាទសូមអរគុណចាអ្នកស្រីមុកសុកលេងនិងលោកមនឡុងបាទដែលបានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily នៅក្នុងរាត្រីនេះបាទហើយសូមជូនពរឲ្យគម្រោងនៃការធ្វើបាតកម្មរបស់អ្នកទាំងពីរនឹងគឺថាបានជោគជ័យនិងមានការចូលរួមច្រើនក៏ពីមហាជនពីប្រជាពលរដ្ឋនៅក្នុងសហរដ្ឋអាមេរិកបាទសូមអរគុណហើយសូមជម្រាបលាបាទចាសូមអរគុណបាទ